បាទសួស្តីបងប្អូននិងប្រិយមិត្តអរគ្នាស្វាគមន៍មកកាន់ Channel ឆាយណាន YouTube របស់អរគ្នាដែលតែងតែចេញផ្សាយជារៀងរាល់ថ្ងៃស្ដីពីកលឹះល្អៗសម្រាប់បាទបងប្អូននិងប្រិយមិត្តអរគ្នាតាក់ទងពីបញ្ជាសាក៏ដូចជា Smartphone ក៏ដូចជា Computer បាទអញ្ចឹងថ្ងៃនេះខ្ញុំមានកូន Video ដ៏តូចមួយចង់បង្ហាញដល់ប្រិយមិត្តអរគ្នាតាក់ទងពីរបៀបនៃការនៅពេលដែលយើងនៅពេលដែលលេខរបស់យើងសម្រាប់ប្រព័ន្ធ Smart ណាប្រិយមិត្តអរគ្នាសម្រាប់ប្រព័ន្ធ smart សម្រាប់លេខ smart បាទនៅពេលដែលលេខគេផ្សេងខំប្រកាន់យើងចូលរវល់រហូតបាទប៉ុន្តែលេខយើងអត់មានជាប់និយាយមួយណាគេទេលេខយើងធម្មតាបាទប៉ុន្តែគេខំមកគឺចូលរវល់រហូតបាទគ្រប់លេខទាំងអស់បាទគេខំមកចូលរវល់រហូតអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបនៃការផ្ដាច់សេវាកម្មនឹងបាទគឺផ្ដាច់កុំឲ្យចូលរវល់រហូតនៅពេលដែលលេខផ្សេងខចូលមកគឺឲ្យចូលធម្មតាលែងអាចចូលរវល់ទៀតហើយកុំអត់ចូលរវល់ទៀតហើយអាចខំមកចូលដូចធម្មតាវិញកុំអត់ចូលរវល់ទៀតបាទតោះនេះប្រិមត្តអ្នកគ្នាបាទហើយសេវាកម្មហ្នឹងគេអាចឈ្មោះថា call waiting បាទសេវាកម្ម call waiting ជួនណាទៅទូរស័ព្ទប្រិមត្តអ្នកគ្នាគឺដូចថាប្រិមត្តអ្នកគ្នាគាត់ច្រឡំចិច្ចអីផ្ដេសផ្ដាសអញ្ចឹងគាត់កាន់ទៅគាត់ច្រឡំចិច្ចអីផ្ដេសផ្ដាសដល់ពេលអញ្ចឹងចប់សេវាកម្មហ្នឹងអញ្ចឹងនៅពេលដែលគេខំមកលេខយើងគឺបានលេខយើងគឺចូលរវល់រហូតបាទមួយទៀតគឺលេខរបស់យើងអត់មានធ្វើអីទេលេខយើងធម្មតាទេប៉ុន្តែគេខំមកចូលរវល់រហូតអញ្ចឹងថ្ងៃហ្នឹងខ្ញុំបង្ហាញពីរបៀបនៃការផ្ដាច់សេវាកម្មហ្នឹងហើយធានាថាផ្ដាច់បាន 100% បាទធានាថាផ្ដាច់បាន 100% បាទបាទអញ្ចឹងមុននឹងខ្ញុំបង្ហាញសូមជួយ share វីដេអូខ្ញុំបានផងណាហើយ complete បាទសិនជាប្រិមត្តអរគ្នាដែលមិនទាន់ចុច subscribe channel ខ្ញុំបានសូមជួយចុច subscribe ទៅព្រមទាំងចុចរុកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបានទាំងអស់បាទតោះអូខេអញ្ចឹងយើងចូលទៅតែម្ដងរបៀបផ្ដាច់សេវាកម្ម call waiting ឲ្យគេ call មកដូចឲ្យគេ call មកចូលដូចធម្មតាវិញកុំអត់ចូលរវល់គឺយើងចុចធុងឈូក43ធុងជួបបញ្ជូនបាទត្រង់ជ្រូក43ធុងជួបបញ្ជូនតែប៉ុណ្ណឹងរួចជាការស្ដាច់បាទអញ្ចឹងលេខរបស់យើងគេខំមកចូលដូចធម្មតាវិញគេខំមកចូលដូចធម្មតាវិញលែងចូលរវល់ទៀតហើយបាទគ្រប់លេខទាំងអស់តែម្ដងណាប្រិយមិត្តអរគ្នាបាទតើណែបាទបាទអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតណាចុចធុងជ្រូក43ធុងជួបបញ្ជូនបាទនៅពេលដែលយើងចុចអញ្ចឹងតើគឺលេខយើងលែងជាប់សរវល់ទៀតហើយគេខំមកចូលដូចធម្មតាវិញគេខំមកចូលដូចធម្មតាវិញគឺលែងជាប់សរវល់ទៀតហើយមានន័យថាលេខយើងគឺធម្មតាទេប៉ុន្តែគេខំមកគ្រប់លេខទាំងអស់ខំមកចូលរវល់រហូតបាទខំមកចូលរវល់រហូតអញ្ចឹងនេះជារបៀបផ្ដាច់សេវាកម្ម call waiting ហ្នឹងផ្ដាច់ឲ្យគេខំមកចូលដូចធម្មតាវិញកុំឲ្យចូលរវល់ទៀតបាទដោយការចុចធុងជ្រូក43ធុងជ្រូកបញ្ជូនបាទតោះនេះប្រិមត្តអ្នកគ្នាបាទហើយបើសិនជាចុចអញ្ចឹងហើយនៅតែផ្ដាច់នៅបើសិនជាចុចអញ្ចឹងហើយនៅតែខលមកចូលរវល់ទៀតបាទប្រិមត្តអ្នកគ្នាអាចធ្វើការខមមិនខាងក្រោម channel ខ្ញុំបាទនឹងមកខមមិនខាងក្រោមវីដេអូហ្នឹងខ្ញុំបាទនឹងប្រាប់នៅវិធីសាស្ត្រផ្សេងទៀតដើម្បីឲ្យខលចូលដូចធម្មតាវិញបាទចាំថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទៅចង់បង្ហាញដល់ប្រិមត្តអ្នកគ្នាណាហើយ complete ជា share video ខ្ញុំបានផងមានចងល់អ្វីអាច comment ខាងក្រោម channel ខ្ញុំបានបាទអូខេអញ្ចឹងប៉ុណ្្នឹងចុះអរគុណបងប្អូនជម្រាបលា